នេះបងប្អូនជម្រាបសុំសួរបន្តិចទេមានបងប្អូនណាខ្លះស្គាល់បាយថ្ងៃមកកន្លែងនៅសៀមរាបណាតាមរយៈវីដេអូជម្រាបនៅខ្មែរអង្គរបងប្អូននេះបហូបប្រចាំតកូននៅហ្នឹងនេះមន់បងប្អូនអាមន់បែបស៊ូស៊ីស៊ូស៊ីជាមួយនឹងអាឆ្អឹងជំនីលាយសាច់ជ្រូកបីជាន់ណានេះបងប្អូនណា អូយភ្លុំម្ដងឃ្លានខ្លាំងអ បើសិនជាបងប្អូនណាបានឃើញស្គាល់កន្លែងហ្នឹងតាមវីដេអូជម្រាប comment នៅខាងក្រោមហ្នឹងមកនិយាយមែន recommend កន្លែងញ៉ាំអីមួយមួយបងប្អូនបើថាមិនឆ្ងាញ់ទេមិនខ្ចី recommend ហ្មងឯងឥឡូវមកទេបងប្អូននេះថ្ងៃនេះមកម៉ាក់ឡាមកម្ដងចាឆ្ងាញ់អត់បង តិចមួយ ចានេះមិនដែរម៉ាក់ឆ្ងាញ់អត់និយាយទៅកន្លែងនេះខ្ញុំមកញ៉ាំដំបូងគេគឺមកញ៉ាំមួយពូម៉ាក់ខ្ញុំហើយអាបុកល្ហុងគេឆ្ងាញ់ណាស់ តែពេលនោះអត់បានបើកភ្នែកមកហ៎សវក់អត់ពេលហូបបុកហងអត់នេះ ព្រោះនេះត្រីមួយគេបងឲ្យដូចជាមួយ អត់ទេ បើបុក អាំងបុកកសាំង អើបុកកសាំងបុកកសាំងនៅថ្មីនេះនេះបងនិយាយពីថាបុកល្ហុងឯអូយលេខ1ញ៉ាំមិនគ្រូម៉ាន់យើងយូរណាស់ច្រើនដងហ្នឹងមក មកប្រហែល20ឆ្នាំទេតែឥឡូវខ្ញុំទៅ16ឯង នេះបងប្អូនបន្ទាប់ពីអាមន់ទឹកខ្មុំអាល្មួតល្មួតស៊ូស៊ីស៊ូស៊ីជាមួយនឹងសាច់ជ្រូកនិយាយទៅនេះល្បី3មុខមានមន់នេះអាមន់ក្រៀមក្រៀមចឹងជានេះជាមួយនេះគេ បុកល្ហុង សាច់ជ្រូកបីជាន់បុកល្ហុងគឺបន្ទាប់មកនេះអាសឡំជ្រូកក្បាលត្រីនេះអូបងប្អូនអូនិយាយមែនបងប្អូនមកកុំភ្លេចអាមកជ្រូកក្បាលត្រីហ្នឹងណាអូអានេះមានម្រេចព្រៅមានអីណាអូ my god នេះក្បាលត្រីអូនកាមេរ៉ានេះអូបងប្អូនហើយនេះអូយមកដល់ខ្ញុំរីកកំនេះហើយនេះមកពុះត្រីអូខ្លាញ់ហ៎រសជាតិជូរមុតអែហ្មងបងប្អូនស្ទើរជូរថែមជូរបានហើយបំរះព្រៅអូ my god បងប្អូនមកខ្មែរអង្គរនៅម្ដុំអង្គរវត្តយើងនេះឯងមកស៊ីនេះប្រសាមកឆ្ងាញ់ណាស់ទឹកកោចលួញថៃអូយចូលមកបងប្អូននេះបងបងទាំងអស់គ្នារបៀបថាបែបស៊ូស៊ីស៊ូស៊ីអញ្ចឹងណាជាមួយខ្ញុំបែបកាមេរ៉ាក្រោយមើលនេះទាំងអស់គ្នាអូយសាច់នឹងរបៀបអញ្ចឹងណាបីជាន់បែបស៊ូស៊ីអញ្ចឹងណាសាច់មាន់ក៏អញ្ចឹងចង់ជំនីក៏អញ្ចឹងខ្ញុំនិយាយមែនអូយបងប្អូនឃើញឥឡូវដាក់មួយបាយមកបងប្អូនអើយណាអូយមែន បងតែបានពីរដើមនោះមកនៅក្នុងដៃគឺយើងត្រូវការតេស្តខុសច្រើនខ្លាំងមែនទែនរយៈពេល tester គឺយើងប្រើពេល72ឆ្នាំបងប្អូនទាំងអស់គ្នា72ឆ្នាំតម្រាំសម្រិតសម្រេចបានជាមួយនឹងចាក្រែមពីរដើមមកយ៉ាងរឿងបងមែនដឹងអញ្ចឹងថាជាមួយនឹងក្រែម CL កំពុងតែផ្ទុះនៅក្នុងទីផ្សារខ្លាំងមែនទែនផលិតផលដែលល្អផលិតផលដែលមានគុណភាពខ្ពស់ហើយបានផលប្រើហើយឃើញគុណភាពល្អនិយាយតតគ្នារឿងអីដែលថាក្រែមនឹងមិនផ្ទុះមិនល្បីល្បាញហ៎ជាលាបផ្ទាល់គ្រាន់ tester ចូល72ឆ្នាំចាហើយគុណភាពចេញមកអត់ឲ្យបងប្អូនទាំងអស់គ្នាខកបំណងទេនឹងក្រែម CL Lip Glow មានពីរពណ៌មានពណ៌ទឹកក្រូចនិងពណ៌កាឈូកពណ៌នេះពេញនិយមស្រស់ស្អាតខ្លាំងមែនតើពណ៌បានយូរមកជួយព្យាបាលបបូរមាត់ដែលមានគុណភាពល្អអញ្ចឹងអត់គួររំលងទេ។